លោកគ្រូ ជំរាបសួរអ្នកគ្រូ ចាជំរាបសួរ បាទ លោកគ្រូដែលលោកគ្រូនាយកថាទំចូលថ្មីហ្នឹងមែន បាទអ្នកគ្រូ ហើយឈ្មោះអីដែរ ឈ្មោះអក្សរា អញ្ចឹងខ្ញុំសុំណែនាំឈ្មោះហ្មងណា បាទអញ្ជើញ ខ្ញុំឈ្មោះខុមរចនា អូរចនា ខ្ញុំទៅតឡើងនាយិកាឆ្នាំហ្នឹងដែរហ្នឹង អូកនិកា ចា បាទ ឥឡូវជិះឡានមកសាលាយគឺ អូឃើញជិះឡានឡានអ្នកគ្រូសោះ អញ្ចឹងលោកគ្រូមានគ្រួសារនៅ អូខ្ញុំមិនទាន់មានផង ខ្ញុំនៅកំមុំដែរហ្នឹង អូកំមុំចុះ ហឹម នេះនៅកំមុំអញ្ចឹងក៏មិនអីដែរបាទហេអ្នកគ្រូមកមុនសិស្សមុនលោកគ្រូអ្នកគ្រូអញ្ចឹងហ្មង អូខ្ញុំថ្ងៃហ្នឹងបញ្ញាប់មកធ្វើរបាយការណ៍ហ្នឹងណា អូបាទ អញ្ចឹងលោកគ្រូជើញចូលទៅទីចាត់ការហ្មងណា អូអត់ទេចាំមើលមានគ្រូមានសិស្សឲ្យមកសិន ហឹម អត់អត់មានគ្នាមានគ្នាសិន ចូលទៅអង្គុយលេងហ្នឹងទៅ អត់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 អីទេអ្នកគ្រូខ្ញុំរៀបចំឯកសារនឹងក្រៅបន្តិច ចា យេអ្នកភូមិគេនេះជីវភាពគ្រាន់បើផ្ទះគេធំធំឆ្លាស់ឆ្លាស់ល្អអាហើយស្មានហ្នឹងអត់តន់ស្លៀកពាក់មករៀនទេ ខ្ញុំឈប់រៀនហើយ ហឹមមិនថៃបានឈប់រៀន ហឹងកំមុំអីរៀនទៀត ហីកំមុំមករៀនកំមុំក៏គេរៀនបានដែរ ខ្ញុំកំមុំអីហ្នឹង